ទេណាចំប៉ាជាកូនខ្ញុំរឿងអីខ្ញុំត្រូវឲ្យគេទៅឯងពួកឯងត្រឡប់ទៅវិញទៅតែលោកម្ចាស់បានហាមហើយលោកចង់ព្រាត់ប្រាសទៅណាក៏ទៅទៅតែហាមយកនៅនាងចំប៉ាទៅជាមួយបើលោកនៅតែរឹងតែតឹងមិនស្ដាប់ទៀតខ្ញុំលេងធေါ်ក្តៅហើយណាឯងសាមើលទៅឯងគិតថាយើងខ្លាចហ៎ចូលមកចូលមកពួកអត់ឯងចូលទៅយកនៅនាងតូចមកទុកឲ្យអញប្រលះអាគាត់នេះអាណាណីម្ដងនេះណែនេះណែរឹងណែលោកឯងរឹងហ៎នេះណែ អូយ បងអើយបងយ៉ាងម៉េចហើយបងកុំវាយបងខ្ញុំឆាប់វាយបងខ្ញុំទេបងយ៉ាងម៉េចហើយបង មិនអីទេកូនចំប៉ាកូនកុំខ្លាចអីពុកមិនអីទេកូន បងធីនេះបងយ៉ាងម៉េចហើយពួកអាចចង្រៃឯងហ៊ានវាយបងប្រុសយើងផងហ៎នេះណែអាយ៉ាអូអូយអូយដៃដៃអញដៃអញបាក់ដៃអញហើយអាយ៉ាអូយអូយយ៉ាងម៉េចហើយពួកឯងគ្រាន់បានណាស់ហ៎មិនខ្លាំងទៀតទៅអាយ៉ាអូយឈឺឈឺណាស់ឈឺខ្លាំងណាស់អូយបានហើយបងធីបញ្ញាប់ទៅបងឲ្យលឿនឡើងទៅអឺបងអរគុណឯងហើយណាមកបងឲ្យចប៉ាមកខ្ញុំមកខ្ញុំជួយពោតោះឆាប់ទៅបង កូនខ្ញុំពេលនេះកូនខ្ញុំយ៉ាងម៉េចហើយបងធីអើយបងធីមិនក៏បងធ្វើអញ្ចឹងដាក់ខ្ញុំ មើលពុកសួរឯងឯងប្រឹងស្រែកយំនឹងវាបានអីមកវិញហ៎បើវាអស់ចិត្តពីឯងទៅហើយឲ្យវាទៅទៅវាចង់ប្រកាច់ព្រាត់ប្រាសទៅងាប់ឯណាឲ្យវាទៅចុះ ពុកនិយាយប្រាប់ខ្ញុំតាមត្រង់មកពុកបានធ្វើស្អីខ្លះទើបបងធីក៏ធ្វើបែបនេះ ពុកមិនដឹងទេវើយយ៉ាងម៉េចនៅក្នុងកសែភ្នែកឯងមើលឃើញពុកអាក្រក់ដល់ម្លឹងហីហឺឯងជឿពុកទៅមនុស្សប្រុសបើវាមិនបែកឆ្វេងបើវាមិនមានផ្លូវវាក៏មិនធ្វើអី